សេណាសេណា ចាពុក មកមើលម៉ែនេះកូន យ៉ាងម៉េចឯម៉ែម៉ែបើមិនយើងទៅមណ្ឌលសុខភាពហ្មងទៅ ម៉ែលឺគេនិយាយថាត្រូវចំណាយច្រើនណាស់ហើយមិនស្រួលមិនស្រួលហ្នឹងពេទ្យគេមិនយកចិត្តទុកដាក់យើងទេកូនអើយ តែកូននឹងសុខុមនិយាយថាបើយើងប្រើបានសមធម៌នេះយើងមិនបាច់ចំណាយទេចាំកូនទៅពឹងគាត់សុខុម មានការអីមែន ម៉ែខ្ញុំក៏អត់ខ្លាំងណាស់ជួយជូនគាត់ទៅមណ្ឌលសុខភាពផងបានអត់ បានបានអញ្ចឹងសេនាកុំភ្លេចយកបានសមធម៌ទៅផងណា ចាគង់តែបានសុខុមកុំអីខ្ញុំមិនហ៊ានជួយម៉ែទៅមណ្ឌលសុខភាពទេ ជាសួរលោកគ្រូ មានសួរ លោកគ្រូខ្ញុំមកបងផ្សាយសេវា អមានបានសមត្ថភាពអត់ នេះលោកគ្រូ ចឹងសម្រាប់ថ្លៃទូទាត់គឺយើងបានទូទាត់រួចអស់ហើយ អរគុណច្រើនលោកគ្រូខ្ញុំនឹកស្មានថាបានសពធម៌នេះមានអត្ថប្រយោជន៍និងងាយស្រួលប្រើដល់ម្លឹងសោះ បាទបុគ្គលិកពេទ្យទាំងអស់នៅតែរក្សាការយកចិត្តទុកដាក់នៅក្នុងការបម្រើសេវាសុខាភិបាលសម្រាប់មនុស្សគ្រប់រូបដូចដូចគ្នានៅពេលដែលបងប្រើបានសមត្ថភាពមួយនឹងហើយអ្វីដែលពិសេសបងត្រូវតែរក្សាបានមួយនេះឲ្យល្អកុំឲ្យជប់បាត់ហើយបងពិតជាសំណាងមែនទែនដែលបងជាមួយស្វាមីបាននាំអ្នកមីងមកទាន់ពេល សូមប្រើបានសមធម៌សុខាភិបាលដើម្បីទទួលបានសេវាសុខាភិបាលទាន់ពេលវេលា មានគុណភាពសុវត្ថិភាពនិងគ្មានការរើសអើង មូលនិធិសមធម៌សុខាភិបាលផ្ដល់ភាពកក់ក្ដៅ។